ឈើអញជីកទឹកស្លឹងមកឯងកលែងក្លងកលែងក្លងអញស្លឹងមើលស្លឹងមើលស្លឹងមើលបងលៃបាត់តើមកវិញអញពីអញពោពោមែនអានរួហិញអត់ដឹងទេហ៎អាណិតសេងណាត់ផងនោះគ្នានៅងាយគ្នាមើលមិនឃើញបើថាងៀកមកផ្ទះអញងៀកទៅវិញងៀកទៅវិញអត់ងៀកទៅស្រឡឹងមកដែរខ្ញុំដៃទៀតតែឆ្នាំទី1មានអ៊ីនហ្វ្លូអេនជិះមកទៅមានកុំរិតបងក្រាស់ស្អែកបងអញសរសេរឲ្យច្បាស់ជាងនេះបន្តិចបងបងឲ្យហត់ខ្ញុំសួងអញឯងឆ្លងឆ្នាំតាមួយឆ្នាំណាស់ទាំងតើរ៉ាញ់ខ្ញុំខ្ញុំពេញទីកាប់អញណាឲ្យហុកទៀតហើយបងដាក់ស៊ីក៏ចឹងដែរបងដាក់ស៊ីគ្មានកាត់ចំនួនពងតែផតពងឲ្យមើលថ្ងៃហ្នឹងមកមិនរាប់មិនសារទៀតពេលដែលមានរូបគេបងព្រមដល់ចេញមានរហ័សចង់លើម្នាក់អាយមួយចង់រងមកមេមិនតែហូចជាមិញនឹងទៅដល់ទីក្រុងស្អីទេសួរមិនដឹងផងហ៎គាត់ដើរលេងអារបៀបដើរលេងទេសេគីគាត់ដើរលេងដើរលេងមានតែគាត់សុខសប្បាយអាញ់ដូចតែណាយើងតាមមកទាំងមិនតែទៅគ្មានណាក្បាលណាលើងតែ3ដងយើមើលថ្ងៃក្រោយតែតែមលើកចឹងទៀតគេហើយមិនព្រីឡើយមិនព្រីហើយមិនអត់តែសូរៀនអត់ទេណាឡាអើចុះកែលោកកែលោកធ្នាក់គេត្រូវគ្រូតារាចឹងតែតែទៅអត់លើទៀតតែមកមកបិទអត់អូយកុំនិយាយមកបិទតែឡាមកចាខ្ញុំតែតែគេបើធម្មតាបើតែ3ទឺតខ្ញុំចេញបិទហើយនឹងសំណាងតែខ្ញុំតែយូរជាងហ្នឹងខ្ញុំតែចេញទៅស្រូបយកខ្យល់អាកាសខ្ញុំតែតែ3ទឺតហើយមិនលើកត្រូវជាមួយខ្ញុំអត់ពីគេយើងមិនពីណាក៏ដោយអឺ